បាទទៅខាងនោះជិះតាមបាទបាទទៅទីញៀមមួយញៀមមួយបាទខ្ញុំបងបងក្រៅជុកគ្នាលេងដកលេងដកចាំមើលយកចាប់កាមេរ៉ាអើយបានតាអាមេរិកចូលគេអរគុណញាតិញោមពុទ្ធបរិស័ទក៏បានជួយអង្គក្តីជួយកម្មាក្តីក៏បានយកលើកអាទៅសំអ្នកលក់ផ្សេងផងអរគុណពីទៅទៅត្រូវជួយអស់ហើយញោមនេះគឺទៅភ័យទៅហ្នឹងហើយបានចងទាំងខ្លាំងមួយបងហើយមួយពីរមួយហើយចាំណានៃណាបងញោមអស់គេទីនេះហើយបីហើយនោះអស់ខ្មោចអើញោមខកធ្វើហើយចាក់ធំជាលឹងដំបូលទៀតញោមយកតាមរិកបាត់កូនលើកមូលអស់គ្នាវាយសង្ស័យទៀតទៀតទៅសាវរីនៅ6ថ្ងៃទៀតនឹងចេញទៅហើយទៅបាត់ហើយបាទប្របាទហើយប្របាទលោកថាណែណា20ឆ្នាំណាកូនណែណា20តមកអាកូនគួរណាស់ត្រូវតែកូនគួរចាយអរគុណអាយ៉ាទៅទៅទៅមូលនេះទៅបងចាំយោមលើកកោយកខ្លួនឯងនេះដល់លោកណាស់អត់ទេលើកយកទៅណាស់ទៅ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 លើកតាយកឲ្យលើកសាតាកម្មគៀបចែកកម្មាឲ្យនឹងកោដល់យោមឈៀងឈៀងបងយោមចង់ធ្វើទៅយូរទៅណាយូរមកចាសសើមើលយោមើលមិនដាក់មកមកត្រៃអាចយក YouTube មកអត់ទេឡើយឡើយមកទៅចំនោះបានណាលើកហើយកូនអើយណាគេបោកសម្លាញ់ហើយគេយកតែអ្នកដែលធ្វើការទេអាចារ្យពញោមតែបានចិត្តណូបាទសុខចិត្តតែណាបាទបានសាលាថ្មីណាបានសាលាថ្មីហើយបានសំរិទ្ធអក្សរចំនួនណាញោមណាណាអហើយខ្មែរក៏សុខចិត្តដែរបានដល់ទីនេះម្ដងទៀតណាក៏ឃើញធំហើយញោមសាលានេះបាទធំញោមគេថាអាចរឹងមាំហ្នឹងញោមមើលទៅអេអាចរឹងមាំហ៎គុនមកមកទីគុនយីបានប្រហែលឆ្នាំមើលនៅទឹកអញ្ចឹងទឹកបានយូរឆ្នាំដែរបើសិនយើងជុះចូលទៅខូចតែលស័យទេអាគ្រឿងលើវាអត់មានបញ្ហាទេមានបញ្ហាទេយើងអាចបាន30 40ឆ្នាំ30 40ឆ្នាំទៅណាក៏ធំល្មមវិញយើងមកព្រះធម៌ចំណាវាធំទៅវាយកពិបាកនេះតែខែភាសាឡើយវាយកយកទីអញបាក់ខ្យល់បាក់ខ្យល់អូចោលជុះយើងប៉ុននេះគឺជាទិដ្ឋភាពនៅសាលាទឹងជ្រៅណាសាលាថ្មីជំនាញអឺច្រើនពោញោមទាំងអស់គ្នាហើយថ្មអរគុណដល់ញោមអៀបឆៃហុងញោមស្រីថ្មភៀបផ្ទាល់ហើយញោមអៀបឆៃគីមញោមឡោវលេងញោមសេងសេងទៀតណាដែលមានសភាតែងតែជួយតាមរយៈដូចជួយនឹងសវាងដូចជួយតាមរយៈអាភិប
ពរដូចជាញោមរុនស្វាយញោមអរច្រើនពរហើយថ្មភាពនឹងផ្លែអំណរគុណនៅវីដេអូឃ្លីបបន្តទៅទៀតហើយថ្មភាពឬលោកគ្រូលុនសវ៉ាតប្រកាសឈ្មោះញាតិញោមម្ចាស់ទានទាំងអស់តែងតែជួយដល់លោកគ្រូបាទបងកុសលចិត្តណាស់ញាតិញោមអើយឥឡូវយើងបានសាលាមួយទៀតហើយញាតិញោមជួយទាំងអស់គ្នាព្រះអង្គទៀតក៏នឹងបានសាលាមួយនៅទីដែកទៅជាងណាញោមទៅជាងនៅនេះគឺបានសាលាថ្មីស្រឡាងដាក់កោញោមយ៉ាលិចអើយយើងមើលឡំម៉ៃក៏អេអីឡើយទៅមើលទុកណាទុកខ្ញុំឲ្យនៅទីហើយណៃឲ្យនៅទុកនៅទីខ្សែតែខ្ញុំលើកដាក់ជាមួយគ្នាទៅអាណាបើទៅដូចទៅហើយដាក់គេនេះអាទៅគេទៅគេជូនលោកមើលលោកទៅមើលលោកទៅចាប់ឡើងតាមលើឡើងតាមទុកនេះយុគណាអូទៅមកអាយីខ្សែលើកដាក់អាយីខ្សែជូនទៅជូនទុកខ្ញុំបើណាណៃទៅក្នុងថ្ងៃនេះគឺសบายចិត្តណាស់ញាតិញោមប្រុសស្រីគ្នាផ្ញើមកទួលអរទានសម្រាប់ទៅទៅទៅណានជ័យយើងជួយមកដល់គាត់ទៅមកទៅមកទៅទៅទៅដើមទៅដើមទៅអេនេះក្រាស់ព្រោះនេះមានរំមិនដែរមើលមើលរំថាសบายចិត្តបើចិត្តនឹងអីខ្លះមើលតែបានមកធ្វើប៉ុនជាមួយព្រះគុណអញ្ចឹងហ៎តែបានធ្វើប៉ុនអីខ្លះមើលមើលធ្វើប៉ុនទៅជាចែកអង្គញាតញោមហើយទៅធ្វើប៉ុនសង្ឃទានធ្វើសាលាណាហ្នឹងឯងកាលណាមួយយើងនឹងបានឡើងលើដំបូលសាលាណាយើងនឹងធ្វើអូមែនរឿងមុំព្រះគុណរឿងមុំណាបសំជាប្រសងយើងផ្សេងផ្សេងទៀតហើយជាតិញោមផ្សេងផ្សេងទៀតចេះជួយគ្នាណាពីមាននឹងជួយអ្នកក្រជួយអ្នកតាមទឹកតាមអីហ្នឹងអនេះក៏ជួយគ្នាណាហើយជាតិញោមទឹកពេលផ្លោសាលារៀនជួយគ្នាតែថតធានណាស់ទាំងផ្សេងផ្សេង
ចេះជួយគ្នាជួយគ្នាណាបានណាចេះជួយអ្នកមានជួយអ្នកក្រមានជួយអ្នកក្រអ្នកអោជួយអ្នកក្រណាណាអ្នកចេះជួយអ្នកងងណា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 ទៀតជួយសំដងយឹតយងជួយណែនាំជួយសម្ិចឲ្យឲ្យមានស្នាមញញឹមឲ្យសប្បាយដល់អ្នកគ្នាណាណាប្រងផ្លូវទៀតណាទៅជួយតម្រង់ផ្លូវអូឥឡូវយើងនឹងចេញដំណើរត្រឡប់ទៅវិញក្រោយពីចប់កិច្ចការហើយកិច្ចការយើងក៏បានចប់អស់ហើយទៅញាតហើយការងារនឹងនៅបន្តទៀតគឺនៅប្រាក់ដំបូលនៅប្រាក់ដំបូលដូចគូលោកសវ៉ាត់បានប្រគេននឹងតម្រិនពោញោមញាតហើយឥឡូវយើងនឹងជាងទៀតណាណូតុទៅណូគ្រឿងសង្ហារឹមតុអីហ្នឹងទាំងអស់ញាតញោមក៏ជួយគ្នាទៀតបកកោលែបអឺដូចនេះទីណាមកខ្លះដូចអត់ឯងគូនីនត្រឹមស្មាកាន់ប្រហុកណាទៅដល់កូនណឥឡូវរៀបចំជាដំណើរទៅវិញឲ្យយើងញៀតយូនអូរូបគ្នាទីនៅអំពីរត់ទៅរកទៅទៅទៅអូនទៅយកទៅញៀតមកណាទៅញៀតទៅញៀតយ៉ាអដាក់ក្រោមទៅអូកម្មសិទ្ធិឯងដល់មកកន្លែងវិញចំណាំកន្លែងហ៎តើណែតើជួនទីដាល្មើព្រីពិតអស់ហើយអស់ហើយមើលមានដងសុខទៅមើលអត់ខ្ញុំញាតិគាត់ទៅសាសនាខ្ញុំទៅមកលើកតោតាក់នេះ